ទស្សនវិជនជីតិគ្រប់នៅថ្ងៃទី5ខែកក្កដាឆ្នាំ2021នេះម្ចាស់តៅបានបញ្ជាក់ប្រាប់បណ្ដាញពាណិជ្ជកម្មហ្វ្រេសញួយដូចថាលោកមិនទាន់បានបង់ថ្លៃ phạt ២នៃចំនួន30,000ដុល្លារទៅកាន់រដ្ឋាភិបាលប្រេស៊ីលនៅនោះទេការចិញ្ចឹមកបញ្ជារបស់ម្ចាស់តៅខាងលើនេះធ្វើឡើងដើម្បីជំរះនៅមន្តើរបស់សាធារណជនលើប្រាក់បង់ពិន័យតាមច្បាប់រដ្ឋាភិបាលប្រេស៊ីលចំពោះការចិញ្ចឹមសត្វតៅ លោកធំមូជាម្ចាស់តោបានប្រាប់ Fresh News ថាលោកមិនបានបង់ប្រាក់ពិន័យ30000ដុល្លារទៅមន្ត្រីរដ្ឋាភិបាលប្រៃឈើនៅឡៅនោះទេការចេញមកបញ្ជារបស់លោកធំមូដើម្បីលៀងជំរះនៅមន្ទិលមួយចំនួនរបស់សាធារណជនពីការបង់ប្រាក់ពិន័យតាមច្បាប់រដ្ឋាភិបាលប្រៃឈើព្រោះតែការចិញ្ចឹមតោកាលពីថ្ងៃទី27ខែមិថុនារដ្ឋាភិបាលប្រៃឈើភ្នំពេញសហការជាមួយនឹងព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញនឹងមានការចូលរួមពីអង្គការសម្ព័ន្ធមិត្តសត្វព្រៃព្រមទាំងសមាគម ដកហូតសត្វតោមួយក្បាលពីជនជាតិចិនជាមួយនឹងការដកហូតនោះក៏មានការបញ្ជាក់ពីកម្រិតផាកពិន័យជាប្រាក់ប្រមាណជា30000ដុល្លារសហរដ្ឋអាមេរិកផងដែរនៅយប់ថ្ងៃទី4ខែកក្កដាសម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានសម្រេចប្រកុលសត្វតោទៅឲ្យបរោះជនជាតិចិននោះវិញដោយតម្រូវឲ្យមានការរៀបចំត្រង់ដាក់ឲ្យបានត្រឹមត្រូវដើម្បីធានាសុវត្ថិភាពសម្តេចឯកឧត្តមបានចាត់តុកការប្រកុលនេះជាករណីពិសេសព្រោះបរោះជនជាតិចិននេះបានចਿੰចចំតាំងតែពីតូចជាមួយនឹងការ សិនក៏បានបញ្ជាក់ដែរថាប្រសិនបើមានកាភ័កពិន័យក៏ត្រូវប្រកុលប្រាក់ឲ្យវិញផងដែរតោមួយក្បាលនេះត្រូវបាននាំមកដាល់ផ្ទះរបស់ជនជាតិចិននៅក្នុងខណ្ឌបឹងកេងកងវិញហើយនៅម៉ោង2:50នាទីរសៀលថ្ងៃទី5ខែកក្កដាឆ្នាំ2021លោកថមមូបានបង្ហាញនៅក្តីរីករាយរហូតនិយាយអ្វីមិនចេញនោះឡើយក្រោយពេលដែលបានទៅទួលសัตว์តោជាទីស្រឡាញ់របស់គេត្រឡប់មកវិញលោកថមមូបានគោរពថ្លែងអំណរគុណសំដីជោហ៊ុនសែនដែលបានផ្តល់នៅក្តីសម្ដោះប្រណីដល់រុកគេក៏ដូចជាសัตว์ តោរបស់គេផងដែរកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ